ែក្រោយមិនស្ទើឃើញកូនឈឺហៅគ្រូខ្មែរមកស្ដោះផ្លុំដៃឲ្យកូនចុងក្រោយបើជាកូនស្រីរត់មកប្រាប់ទាំងតែភ្នែកថាគ្រូខ្មែរនោះឆ្លៀតពេលអត់មានមនុស្សនៅតែងតែបានធ្វើបាទតើធ្វើរឿងអ្វីនោះជឿតាមតាមទស្សនៈទាំងអស់គ្នាជាមួយនឹងខ្ញុំបាទបើមានហេតុការណ៍ដែលដល់គោឲ្យភ្ញាក់ផ្អើលមួយបានកាត់ឡើងគណៈមានករណីបើហៅគ្រូខ្មែរឲ្យមកស្ដោះផ្លុំដៃឲ្យកូនបាទតែដូចហៅមកហៅតាចាស់បាត់ឲ្យមករំលោភបាទកូនស្រីអាយុ9ឆ្នាំបានសម្រេចជាបន្តបន្ទាប់បាទតែករណីនេះគឺពិតជាគួរឲ្យបាក់អាសូរណាស់ចំពោះម្ដាយនិងឪពុកបាទក្មេងស្រីក៏បានបាទត្រឹមតែសម្រក់ទឹកភ្នែកបន្តពីដឹងថាកូនស្រីជាទីស្រឡាញ់របស់ខ្លួនអាយុទៅតែ9ឆ្នាំបាទត្រូវតាកញ្ចាស់ចាប់បានចាប់រំលោភបានសម្រេចបាទជាច្រើនលើកច្រើនសារបែបនេះបាទហេតុការណ៍នេះក៏បានចាប់ខ្លួនបាទគឺធ្វើការចាប់ខ្លួននៅក្នុងភូមិតពាំងអណ្ដូងឃុំខ្ជាយខាងត្បូងស្រុកដងតុងខេត្តកំពតជនសង្ស័យឈ្មោះថាមាសចាបអាយុ68ឆ្នាំមានមុខរបរជាគ្រូខ្មែរមានទីលំនៅនៅក្នុងភូមិតពាំងអណ្ដូងឃុំខ្ជាយខាងត្បូងស្រុកដងតុងបារីឯក្មេងស្រីដងគ្រូអាយុ9ឆ្នាំមានទីលំនៅនៅភូមិឃុំជាមួយជនសង្ស័យតែម្ដងបាទតាមលោកស្រីឡុងហេងដែលជាម្ដាយបាទក្មេងស្រីដងគ្រូបាទក៏បានដឹងថាកាលពីថ្ងៃបាទមិនចាំខ្លួនក៏បានបាទទៅហៅជនសង្ស័យដែលជាគ្រូខ្មែរខាងលើក៏មកបាទមកជិតផ្ទះបាទគឺដែលនៅជិតផ្ទះហ្នឹងមកផ្ទះរបស់ខ្លួនបាទដើម្បីឲ្យមកស្ដោះផ្លុំដៃបាទឲ្យកូនប្រុសរបស់គាត់បាទពេលនោះខ្លួនបាទពុំបានបាទចាប់អារម្មណ៍បាត់ហើយក៏បានដើរចេញទៅក្រៅផ្ទះបាទដោយមិនដោយឲ្យកូនស្រីនិងកូនប្រុសតូចរបស់ខ្លួននៅក្នុងផ្ទះជាមួយជនសង្ស័យនោះបាទជាហេតុនាំឲ្យជនសង្ស័យមានឱកាសចាប់ក្មេងស្រីគ្រូរហូតបានសម្រេចជាច្រើនដងរួចបន្តមកផ្លុំបាទដោះផ្លុំដោយឆ្លៀតឱកាសបាទចាប់កូនស្រីខ្លួនបានសម្រេចជាបន្តបន្ទាប់និងគម្រាមមិនឲ្យប្រាប់គេឯងទៀតបាទពលគឺគាត់នឹងអ្នកភូមិមិនដឹងសោះឡើយរហូតកូនស្រីគាត់បាទក៏បានបាទមានភាពស្លេកស្លាំងបាទផិតភ័យនឹងរត់ចេញពីផ្ទះបាទកិច្ចគ្រូខ្មែរបាទព្រោះខ្លាចជនសង្ស័យនោះបាទដោយឃើញសភាពបែបនេះបាទឪពុកម្ដាយបាទជនគ្រូក៏បាននាំកូនស្រីបាទហើយបាទនាងក៏បានប្រាប់ថាកូនខ្មែរបាទគ្រូខ្មែរខាងលើនេះក៏បានចាប់នាងជាបន្តបន្ទាប់ទៅបាទគាត់តាជាឪពុកម្ដាយកុមារីទាំងគ្រួបានមកប្តឹងសមត្ថកិច្ចដើម្បីឲ្យធ្វើការខាត់ខ្លួនសមត្ថកិច្ចខាត់ខ្លួនជនសង្ស័យខាងលើបាទចាត់ការតាមនីតិវិធីច្បាប់តែម្ដងបាទនេះជាករណីមួយដែលថាបាទពឹងគ្រូខ្មែរមកឲ្យស្ដោះផ្លុំកូនប្រុសបាទតែគាត់ឈឺដៃណាប៉ុន្តែវាចង្រៃអីគ្រូខ្មែរនេះមករំលោភកូនស្រីរបស់ខ្លួនដែលមានអាយុ9ឆ្នាំបាទរំលោភជាច្រើនលើកច្រើនសារណាបាទចុងក្រោយគឺកូនស្រីមិនត្រមមិនបានក៏បានរត់មកប្រាប់ម្ដាយហើយគាត់ក៏បានបាទប្តឹងសមត្ថកិច្ចតែម្ដងហើយឪពុកម្ដាយបានត្រឹមតែស្រក់ទឹកភ្នែកនៅពេលដែលឮកូនស្រីរបស់គាត់និយាយបែបនេះបាទយ៉ាងនេះជារឿងរ៉ាវថាបងប្អូនទាំងអស់គ្នាសមេត្តាកុំធ្វើបែបសោះចំពោះករណីនេះបាទគឺបាទអធិពលដូចជាការមើលរឿងអាភៀបាទការស្រេបគ្រឿងស្វឹងរឿងញៀនជាដើមធ្វើឲ្យមានករណីកើតឡើងណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នឲ្យព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទសូមជម្រាបលា